ជីបតោទៅជីចាអូខេសូមគោរពសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំថ្ងៃហ្នឹងខ្ញុំទៅញ៉ាំការគេនៅកំពង់ចាមបាទអូខេតោះមកហូបការនៅខាងកំពង់ចាមជាមើលពិសេសឲ្យមកហូបមានអីខ្លះតោះទៅជាមួយខ្ញុំទាំងអស់គ្នាអូខេឡានមួយជិះគ្នាតពីបែរនេះឯងអូខេចាក់សាំងម្លិបទៅចុយអេបើចាក់ម្លិបមែនចាក់20លីត្រចុយយកតែឲ្យចាក់សាំងម្លិបចង់ចាក់ម្លិបមែនក្មេងចាំផលិតផលិតយកអាសាំងជិះទៅមុខយកតាមជិះទៅក្រោយទៅយកអាទៅក្រោយទៅទៅណាអាយ៉ែក្រោយត្រូវការអាយ៉ែណាអើដាក់ខោស្វាន់ចាំខោសុនហ្នឹងឯងចូល YouTube ហែងផលិតហ្វេមិតមកអើយគ្នាឯងចុចទៅជិះគ្នាបាទអ្នកចាក់សាំងបាទសង50បាទអត់ដោកាយបាទចាំមកចាំមកបាទតែអាចកាមកកាមកទៅជិះទៅបាទទៅហើយហើយកំពុងទៅកម្លាំងទីគ្រូបាទដល់សំទីគ្រូកម្លាំងចាញ់ប្រមុំបាទដល់នេះឃើញថាគុំកម្លាំងThank you.
មាសំបងអើយអូហោផ្លូវទៅទីហើយផ្លូវទីហើយផ្លូវទីហើយឃើញទេធ្វើដំណើរទៅផ្ទះវិញតែនេះអកសើកន្លែងស្ពានគៀនជ្រៃដែលបាក់ហ្នឹងមកហ្នឹងហើយរៀងពិបាកបន្តិចកន្លែងស្ទងស្ពានបាក់អស់បងប្អូនហ្នឹងហើយពិបាកមែនអញ្ចឹងមុនទៅដល់ផ្ទះប្រហែលជាអាចជាជិបជ្រៃបន្តិចហ្នឹងណាសំបងក៏មិនស្វាងក៏មិនឡើងជ្រៀងនឹងស្វាងទេអូខេអឺតែអូខេមិញលាអ្នកសុខសប្បាយ